โยสันนิสันนายะระโพธิโมเลมิอะระหัสสะนะมะหะตังวิจัยโยสัมโพธิเมียเจเจอนันตัญญะนาโลกัสสะมาตังปะเนมังวิโพธิังព្រះសម្មាសម្ពុទ្ធអង្គអណាតរួមគួរចម្រើនដល់ព្រះអណាបានសតិកម្មដ្ឋានលរតនបាលាក្រពលោកោទិប្រណដ៏ប្រសើរចាញ់នៅពីរិយធិរាយព្រមទាំងសេនាដ៏ច្រើនហើយគួរប្រាដល់នៅសម្មាសម្ពុទ្ធញាណមានប្រាជ្ញារតិបំផុតព្រះអង្គប្រសើរជាសัตว์បលោកញោមព្រះករុណាសូមថ្វាយបាយបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះដោយ